បាទសួស្តីបងប្អូនប្រិយមិត្តជាទីរាប់អានបាទសម្រាប់ថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកអំពីក្បាលលេខប្រព័ន្ធទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាយើងដែលនៅក្នុងនោះគឺមានប្រព័ន្ធ Cellcard ប្រព័ន្ធ Smart ហើយនិងប្រព័ន្ធ Metfone អញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាចំពោះប្រព័ន្ធ Cellcard មានក្បាល011 012 017 061 076 077 078 079 085 089 092 095 099រីឯ Smart វិញបាទប្រព័ន្ធ Smart មាន010 015 016 069 070 081 086 087 093 098 096បន្តមកទៀតគឺប្រព័ន្ធ Metfone ប្រព័ន្ធ Metfone មានក្បាលលេខ031 06គុត066 067 068 071 088 090 097បាទសូមបញ្ជាក់ផងដែរថាចំពោះក្បាលលេខដែលមានសញ្ញាផ្កាយជាលេខដែលមាន7ខ្ទង់បាទសូមអរគុណ។